Guarda, ormai siamo qui a tornare a Ramo. Quindi da Tang, di Kang Mukwat. Tang, per niente. Per me, torni. Noi siamo di Mok. វត្តរស្មីសាមគ្គីវឌ្ឍនារាមទីក្រុងហាមីតុនចូលមកដល់អាតមាចូលជួបម្ចាស់នេះពោះមកខាងក្រោយជួឆ្នាំដាក់រូបសម្លាក់រូបសម្លាក់តាមឆ្នាំជួបឆ្លៅខាលឆ្នាំរងឆ្នាំសាញ់នៅទៀត6ទៀតនេះ6 6ឆ្នាំមកខាង6ឆ្នាំនេះ6ឆ្នាំឆ្នាំសាញ់ឆ្នាំមីឆ្នាំមេឆ្នាំវកឆ្នាំរកាឆ្នាំចអីឆ្នាំកឆ្នាំកឆ្នាំទី12ឆ្នាំចំក្រោយនេះព្រះអង្គប្រាប់នេះព្រះអង្គប្រាប់មិនប្រាប់នេះឬក៏ព្រះអង្គនេះប្រាប់ទៅក្រោយប្រអ្នកប្ររចនាប័ត្រកោខ្លោកណាកោខ្លោកស្អាតរចនាប័ត្រកោខ្លោកអឺរងបាននេះមានសផលមានផ្អើ9ផ្អើ7នៅខាងក្រោយបរិវេណខាងក្រោយគាត់នៅខាងមុខទេណា